នេះគឺបទម៉ាក់ធើងប្រភេទមហោរីចារឹកខ្មែរអត្ថប្រយោជន៍បណ្ដើរត្រសងបកស្រាយដោយសមមិត្តនារីញិលរានិងសមមិត្តហងវណ្ណរាI'm not a man.